ជំរាបសួរបងប្អូនចានៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការចែករំលែកបទពិសោធន៍មួយចំនួនជូនបងប្អូនម្ដងទៀតចាតើបទពិសោធន៍នោះគឺជាអ្វីទៅចាក្រៅពីការប្រើប្រាស់ផលិតផលឬក៏ប្រើប្រាស់ថ្នាំតើយើងកាត់បន្ថយភាពជឿនជួយនៅលើផ្ទៃមុខយើងតាមរបៀបណាបងប្អូនដឹងទេចាទាំងនេះគឺជារូបមន្តនិងបទពិសោធន៍មួយចំនួនដែលមានខ្ញុំចង់ចែករំលែកជូនបងប្អូនចា៎ឲ្យថាពេលយូរហើយក៏កុំឲ្យបងប្អូនមានចម្ងល់គឺមានខ្ញុំនឹងបកស្រាយជូនចា៎ក៏និយាយទៅគឺងាយៗមែនតើបងប្អូនចា៎ដើម្បីកាត់បន្ថយភាពជឿនជួយនៅលើផ្ទៃមុខយើងបានតាមលក្ខណៈបែបធម្មជាតិគឺការក្នុងការទទួលទានដំណេកចា៎បងប្អូនឆ្ងល់ហើយថាអេរញ្ញាមកក្នុងការទទួលទានដំណេកនោះគឺវាយ៉ាងម៉េចចា៎និយាយទៅយើងនៅក្មេងយើងចង់គេងកន្លប់កាត់ងាឆ្វេងស្ដាំលើក្រោមមិនមិនក៏បានដែរចាប៉ុន្តែសម្រាប់យើងដែលចូលវ័យចាចាប់ពី30ឆ្នាំឡើងទៅហើយយើងគួរតែប្រយ័ត្នប្រយែងចំពោះអេរយាបាត់ទំនេរយើងឲ្យបានមែនតើបងប្អូនចានិយាយទៅគឺបងប្អូនបើសិនជាបងប្អូនណាដែលគាត់មានទម្លាប់គេងផ្ងាចាគេងត្រង់ផ្ងាអញ្ចឹងណាបងប្អូនចាគឺថាបងប្អូនសង្កេតមើលទៅលើទឹកមុខគាត់ទៅលើស្បែកមុខទៅលើផ្ទៃមុខរបស់គាត់ទៅគឺថាមិនសូវមានមិនមែនថាមិនមានទេគឺមិនសូវមានមិនសូវមានភាពជ្រីងជ្រួញនៅលើផ្ទៃមុខប៉ុន្មានទេប៉ុន្តែទុយទៅវិញបើសិនជាគាត់មានទម្លាប់អីយ៉ាបាត់គាត់គេងផ្ដេសផ្ដាសចាគឺថាឆាប់មែនតើលើផ្ទៃមុខយើងនឹងគឺថាមានភាពជឿនជួយច្រើននិយាយទៅអាចជួយមុនអាយុទៀតចាអាយុនៅក្មេងហ្នឹងតែស្បែកមុខផ្ទៃមុខវិញគឺថាជួយច្រើនមែនតើចាដូច្នេះហើយអេរយាបាត់នៅក្នុងការទទួលទានដំណេកនេះគឺមានប្រយោជន៍មែនតើសម្រាប់យើងទាំងអស់គ្នាមិនថាស្រីឬប្រុសទេចាគឺថាយើងគួរតែរក្សាអេរយាបាត់ការទទួលទានដំណេកនេះឲ្យបានត្រឹមត្រូវចាអរិយាបថដ៏ល្អបំផុតសម្រាប់យើងទាំងអស់គ្នាគួរព្យាយាមធ្វើនោះគឺថាការទទួលទានដំណេកត្រង់ចាគឺយើងគេងផ្ងារបងប្អូនចាគឺយើងគេងផ្ងារយើងគួរតែព្យាយាមគេងក្នុងអរិយាបថផ្ងារនេះឲ្យបានច្រើនមកជាងគេចាមួយទៀតក្រៅពីការទទួលទានដំណេកផ្ងារហើយគឺយើងអាចគេងផ្អៀងបានដូចគ្នាបងប្អូនចាសួរថាអញ្ចឹងខ្ញុំគេងផ្អៀងអត់បានទេហ៎ចាគេងបានបងប្អូនចាគេងបានប៉ុន្តែយើងមិនមែនតែចេះតែគេងផ្ដេសផ្ដាសឯណាបងប្អូនចាយើងមិនមែនថាចេះតែដឹកឃើញគេងមិនក៏បានទេអញ្ចឹងវាគឺជាអាយ៉ាបាត់ខុសទៀតហើយបងប្អូនអាចទទួលទានដំណេកចាចង់ហាត់ឧទាហរណ៍ដាក់ខ្នើយអាចគេងតាមចិត្តអញ្ចឹងចាឬមួយក៏ដាក់មុខនៅលើខ្នើយអញ្ចឹងបានកុំពប់ឡើងអស់កម្លាំងពេកនេះគេងសកត់មុខអញ្ចឹងបងប្អូនបានការសកត់មុខអញ្ចឹងបងប្អូនឃើញទេជាជឿជួយនៅលើមុខយើងចេញមកទុយថ្ងៃអីហ្នឹងគឺថាវាចេញមកតាមអាឆ្នាំដែលយើងសកលសាច់យើងបងប្អូនគិតទេថាក្នុងមួយយប់ឬក៏ពេលដែលយើងទទួលទានហ្នឹងមិនតិចមកទេណាបងប្អូនចាអញ្ចឹងនៅពេលដែលយើងគេងសកលវាយូរមកអញ្ចឹងទៅវាធ្វើឲ្យស្នាមអស់ហ្នឹងមិនកើតលេចចេញឡើងមកហើយមែនតាមថ្ងៃណាគឺជារៀងរាល់ថ្ងៃអាតង្វល់អស់យើងហ្នឹងជារៀងរាល់ថ្ងៃហ្នឹងវាធ្វើឲ្យផ្ទៃមុខរបស់យើងហ្នឹងគឺថាជឿជួយចេញមកតាមសភាពជាក់ស្ដែងនឹងការនិយាយទៅអេរយាបាត់ក្នុងការទទួលទានដំណេកគឺមានសារៈប្រយោជន៍មែនតើបងប្អូន
ើញវីដេអូនេះហើយបងប្អូនទទួលដឹងហើយបងប្អូនឃើញហើយថាអូខ្លួនឯងពិតជាមានអាយុបត់ខុសឆ្គងខ្លះខ្លះក្នុងការទទួលទាននេះណាយើងទាំងអស់គ្នាគួរតែត្រឡប់មកក្រោយមកវិញយើងគួរតែកាត់បន្ថយចាមិនបងយើងកាត់បន្ថយបន្ទាប់មកយើងគួរតែព្យាយាមដើម្បីឆ្លត់នៅក្នុងអាយុបត់ក្នុងរបគេមួយហើយបានត្រឹមត្រូវដើម្បីឲ្យផ្ទៃមុខរបស់យើងនោះវានៅស្អាតបានយូរបងប្អូនកុំឲ្យគេថាមានភាពជឿជឿមុនអាយុអាចាចាដូច្នេះរូបមន្តនឹងតម្រូវក្នុងការទទួលទានដំណេកនេះគឺមានខ្ញុំបានបកស្រាយនិងបង្ហាញបងប្អូនអស់ហើយចាដូច្នេះវីដេអូនេះសូមបញ្ចប់ត្រឹមនេះចាបើសិនជាបងប្អូនអត់មានចម្ងល់ឬក៏មានមតិយោបល់បែបណាទៀតនោះសូមបងប្អូនអាចចូលរួមខមមិននៅក្នុងនេះទុកឆានែលឈ្មោះទុកដំណេករបស់នេះខ្ញុំបានចាខ្ញុំរីករាយនៅទទួលយកបទពិសោធន៍ថ្មីៗ